Seatel Mpay ទូទាត់ប្រាក់តាមទូរស័ព្ទគ្រាន់តែបង្ហាញ QR code របស់អ្នករួច scan ជាការស្រេច ពិតជាងាយស្រួលប្រើមែន ប្រើ Mpay ទទួលបានការបញ្ចុះតម្លៃភ្លាមៗ Mpay សំថាវិការស្រួលប្រើជីវិតទាន់សម័យ